ដ្ឋានចំការទរីសេមុំបាយលងថ្មីដើម្បីទទួល សាងសង់ភូមិឋានក៏ឲ្យភ្ញៀវចូល សូមឲ្យបានអ្នកទាំងសង្ឃទាំងអ្នកនេះឲ្យបានទាំងដីសុខទាំងអស់គ្នាដាក់ចោះដងលីងវិញហើយ ទាំងមីងទាំងពូទាំងកូនចៅទាំងក្ មក មួយ បាយនេះហត់មកខ្លះមកនោះអឺតើតើតើសេមុំបាយលងថ្មីមួយទៀត ស័ក្តិសិទ្ធិ ដើម្បីឲ្យបងប្អូនយើងអស់បាន សូមសាងសង់ ជ្រកនៅតិចតិជុំចឹងសូមចាស់ទឹងចាស់ដីជួយថែសារកូនចៅ ដឹងដ ខាង ល់ ចំការរៀនសេមុំបាយនេះបាន ចេញពីមាត់ អឺគបសារនឹង អាចារ្យនឹងពូ អឺសេរីសុខយើងរីកចម្រើន កម្មករអ្នកសាងសង់អីទាំងអស់ហ្នឹងសូមឲ្យបានសុខគ្រប់ពេល អស់ វេលាទាំង បាន អស់ សេចក្តីសុខសេចក្តីចម្រើនទាំងភ្ញៀវទាំងក្រុមការងារទាំងចាស់ទាំងអស់បានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាបាទ អ៊ំអោមស្រីមុំព្រមដោយក្រុមគ្រួសារនិងញាតិមិត្តទាំងអស់ជាទីគោរពខ្ញុំបាទសូមការអនុញ្ញាតដើម្បីចាប់ផ្ដើមប្រារព្ធនៅកិច្ចមង្គលក្រុងពាលីសូមទឹកសូមដីដោយតទៅនេះ នមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតាសៈភសៈសិរីសុភមសតុវរៈមង្គលាជាយាសួស្តីសិរីសុខាមហាប្រសើរថ្ងៃនេះគឺជាអតិថិមួយប្រកបដោយមហាអ្នកខត្តរឹកដ៏ប្រសើរជាមង្គលដ៏ឧត្តម។